บาดประชีสหกุมจุนจิตดามพิติจงในแคดกกงปรวยบรมคลายบัดบองตีกนไลน์ทิสโจดอสำคัญในดับบอนอะไรดาอาจปะปอลดอประพบจำโนลเนี่ยภูมิกลายปีรถทาพิบาลกัดชีวดับบอนอะไรนี่เชียงมวยแซนปีเมืองไหตาบาดปุกกอดประกาศจำโฮธาในบรรทออเตรียมตีอ้อยกระสุนประธานบอมพลือเรื่องนี้กลายปีมุนตีประธานแคดนี่มันชายตอบหนึ่งยัดสำนองปัวระบบปกติจึงใบสับดามหายหนุกบาดปีรถทินีวอชิงตันลูกเลี้ยงมลีเรียกาจุบุญปอร์เมนีจุนจิตดามเพชรเตจงรวนในภูมิจุมนอบคุมจุมนอบสรกทมอบังแคดเกาะกงอำเภอวันนี้ดารัฐปิบาลอ้อยปรองประหยัดปุ๊กนงกากัดชีวิตตมบอนอภิเรศจิจารันเมินหายตาดาอาจหนึ่งป้าจอมปรีปรึกษาโอทอมจิตจระลงพนุ่มหนึ่งกันไล่โรคอนุพอลปรีเชื้ออย่างสำคัญระบบจุนจิตดามผิดเต็กตั้งปีโบราณกาลหมอกปูกอดจัดตุกสมบัติทอมจิตแตงนิธาจีอัตสัญญาณภูมิกำนัดระบบจุนจิตดามโจงดาลมีนตุ่มลวบอัสไรพอลทุนเทียนทอมจิตหนึ่งโรคประจำโนปีวิสัยติสโจเช่นจำจิบัดประธานสหกุมจุนจิตดามผิดเต็กโจงตมบอนอะไรโลกหิงปื้อประปทิวอสิสไรในทั้งไงติดดาประมวยธนูธาក្រោយពីអ្នកភូមិទទួលដំណឹងថាតំបន់អរ៉ែងត្រូវបានរដ្ឋាភិបាលកាត់ឈើចេញដល់ធំសម្បើមធ្វើឲ្យពួកគាត់ដេកភ័យខ្លាចក្រែងបាត់បង់ព្រៃឈើនិងសត្វព្រៃជាច្រើនប្រភេទដែលតាក់ទាញភ្ញៀវទេសចរលោកបន្ថែមថាពេលនេះអ្នកភូមិជំនាប់រាប់រយគ្រួសារទទួលបានប្រាក់ចំណូលពីវិស័យទេសចរតាមរយៈផ្ដល់សេវាកម្មជិះទូកកំសាន្តស្នាក់នៅអាហារនិងចូលព្រៃកំសាន្តជាដើមលោកបារម្ភថារូបភាពឆ្លៀលដីអភិរក្សដ៏ធំធេងនេះនៅថ្ងៃខាងមុខជាមិនផុតពីក្រុមអ្នកមានអំណាចនិងក្រុមហ៊ុនឯកជនមកវិនិយោគនៅទីនោះបំផ្លាញសេចក្តីសុខរបស់អ្នកភូមិនោះទេពូមរបស់យើងសត្វតែកលែងដែលមានសក្តានុពលផ្នែកខាងវិស័យទេសចរអញ្ចឹងវាមានតាមដងស្ទឹងយើងអាចស្ទួយត្រីអំទូហើយនឹងតាមព្រៃភ្នំមួយជិះម៉ូតូទៅដល់នេះក៏យើងដើរធ្វើជើងមានកលែងទឹកជ្រោះមានកលែងមើលសត្វផ្សេងៗមានច្រើនហើយយើងបារម្ភបើសិនជាគេកាត់នៅតំបន់ហ្នឹងឲ្យទៅក្រុមហ៊ុនណាមួយដែលគេវិនិយោគនៅតំបន់នោះអញ្ចឹងអ្វីដែលយើងស្លាប់អាស្រ័យផលហ្នឹងវាបាត់បង់ទាំងស្រុងតែម្ដងកាលពីដើមខែមីនាឆ្នាំ2021លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានចេញអនុក្រឹត្យកាត់ឈើតំបន់អភិរក្សចំនួន8ដែលមានផ្ទៃដីជាង 120,000 ហិកតាពីដីសាធារណៈរបស់រដ្ឋមកជាដីឯកជនរបស់រដ្ឋដើម្បីចែកពលរដ្ឋនិងរក្សាទុកឲ្យរដ្ឋបាលខេត្តកោះកុងកាន់កាប់តំបន់អភិរក្សចំនួន8នោះរួមមានដែនជម្រកសត្វព្រៃភ្នំសំកុសឧទ្យានជាតិជួរភ្នំក្រវាញខាងត្បូងឧទ្យានជាតិជួរភ្នំក្រវាញកណ្ដាលដែនជម្រកសត្វព្រៃភ្នំតតៃដែនជម្រកសត្វព្រៃពីមក្រសោបឧទ្យានជាតិបតុមសាគរតំបន់ប្រើប្រាស់ច្រើនយ៉ាងដងពេងនិងតំបន់របៀងអភិរក្សជីវៈចម្រុះជួរភ្នំក្រវាញលោកហ៊ីងពៅបន្ថែមថាសមាជិកសហគមន៍ចង់ឲ្យអាជ្ញាធរបង្ហាញចំណុចព្រំប្រទល់តំបន់ដែលកាត់ឈើឲ្យបានច្បាស់លាស់ដើម្បីជៀសវាងកើតមានចំនួនរវាងប្រជាសហគមន៍និងមន្ត្រីបរិស្ថានរួមទាំងក្រុមហ៊ុនឯកជននៅថ្ងៃខាងមុខលោកបារម្ភថាពួកគាត់មិនទាន់មានភាពកក់ក្ដៅនៅឡើយទេដរាបណារដ្ឋាភិបាលមិនទាន់បំភ្លឺឲ្យគ្រប់ជ្រុងជ្រោយជុំវិញការកាត់ឈើដីអភិរក្សជាង100,000ហិកតានេះតែមិនឃើញអញ្ចឹងទេអញ្ចឹងប្រជាជនហ្នឹងអាចមានការប្រឈមទៅនឹងផ្លូវច្បាប់ដោយសារតែមន្ត្រីអភិរក្សប្រៃឈើនៅតំបន់ហ្នឹងគាត់ធ្វើការជារៀងរាល់ថ្ងៃអញ្ចឹងគាត់បានបែងចែកកតីដីណាសម្រាប់អភិរក្សតីដីណាសម្រាប់បែងចែកប្រជាជនទេនេះជាការព្រួយបារម្ភរបស់យើងគឺជាមានរឿងរ៉ាវកន្លងមកតែមានការកាត់ដំណាំការដុតត្រូវនៅតាមចំការដែលគាត់ធ្វើអាស្រ័យផលជារៀងរាល់ឆ្នាំវិទ្យុអស៊ីសេរីមិនអាចសុំការឆ្លើយតបពីអភិបាលខេត្តកោះកុងគឺអ្នកស្រីមិថុនាភូថងនិងប្រធានមន្ទីរបរិស្ថានខេត្តកោះកុងលោកហ៊ុនម៉ារ៉ាឌីបានទេនៅថ្ងៃទី16ធ្នូតំណាងក្រុមយុវជនខ្មែរថាវរៈដែលចុះអង្កេតរឿងនេះលោកហ៊ុនវណ្ណៈឲ្យដឹងថាអ្នកភូមិភាគច្រើនមិនសូវយល់អំពីច្បាប់និងគោលនយោបាយរបស់រដ្ឋាភិបាលនោះទេហេតុនេះអាជ្ញាធរជំនាញគួរតែចុះអប់រំណែនាំផ្សព្វផ្សាយប្រាប់ប្រជាពលរដ្ឋឲ្យទូលំទូលាយអំពីការកាត់ឈើតំបន់អភិរក្សនេះនិងគម្រោងអភិវឌ្ឍន៍នានាលោកបញ្ជាក់ថាពេលនេះប្រជាសហគមន៍នៅតែព្រួយបារម្ភខ្លាំងពីសវត្ថិភាពតំបន់អភិរក្សអរ៉ៃក្រោយពីរដ្ឋាភិបាលកាត់ឈើយ៉ាងធំធេងដោយស្ងាត់ស្ងាត់រដ្ឋាភិបាលត្រូវតែស្ថាប័នដែលពាក់ព័ន្ធនឹងត្រូវតែធ្វើដើរតួនាទីឲ្យបានល្អប្រសើរជាមួយភូមិសាស្ត្រតំបន់ហ្នឹងហើយត្រូវតែមានការផ្សព្វផ្សាយឲ្យបានទូលំទូលាយហ្នឹងហើយការបកស្រាយពយល់សពបែបយ៉ាងតាក់ទងព័ត៌មានដែលរដ្ឋាភិបាលសម្រាប់ធ្វើស្ងាត់ស្ងាត់
ជុំវិញរឿងនេះមន្ត្រីសម្របសម្រួលសមាគមការពារសិទ្ធិមនុស្សអាតហុកខេត្តកោះកុងលោកថោងចន្ទរាយល់ថាតំបន់អរ៉ែងទាំងមូលគួរតែអភិរក្សឲ្យល្អដោយមិនត្រូវបើកឲ្យមានការវិនិយោគកាប់បំផ្លាញធនធានធម្មជាតិក្នុងតំបន់នេះឡើយព្រោះវាធ្វើឲ្យបាត់បង់អត្តសញ្ញាណជនជាតិដើមភាគតិចចងលោកបន្ថែមថាព្រៃព្រឹក្សានៅតំបន់នោះជាអាយុជីវិតរបស់ជនជាតិដើមភាគតិចដូច្នេះអាជ្ញាធរគួរតែថែរក្សាឲ្យគង់វង្សព្រៃឈើតំបន់អរ៉ែងគឺជាកន្លែងដ៏ស្រស់ស្អាតមួយក្នុងខេត្តកោះកុងដែលមានប្រភេទសត្វព្រៃដ៏កម្រអមដោយព្រៃឈើស្រស់ត្រកាលសល់ចុងក្រោយនៅកម្ពុជាតំបន់នោះជាកន្លែងដែលជនជាតិដើមភាគតិចជាង 1,500 នាក់កំពុងរស់នៅជាមួយនឹងបរិស្ថានធម្មជាតិស្រស់បំព្រងនៅតាមបណ្ដោយជ្រលងភ្នំដែលមានសត្វព្រៃកម្ររស់នៅខ្ញុំបាទលេងម៉ាលីវិទ្យុអេស៊ីសេរីពីរដ្ឋធានី Washington